Assalamualaikum warahmatullahi taala wabarakatuh. Pikir karai roba Allah គឺ Nabi Jeung Muhammadun sallallahu alaihi wasallam. លោកបានបញ្ជាក់ប្រាប់អំពីផលដែលទទួលបានពីការបួងសួងឲ្យនរណាម្នាក់ដែលជាអ្នកមុមិនក្តីជាអ្នកមុមិនណាស្ត្រីជាអ្នកមុមិនណាក្តីគឺនឹងទទួលបានផលទៅតាមចំនួនមនុស្សដែលយើងទៅអើឬក៏យើងបួងសួងឲ្យគាត់សូមស្ដាប់ប្រសាសន៍របស់លោកដែលលោកបានមានប្រសាសន៍ថាមានអស្តាហ្វរលិលមុមិនវលិលមុមិនាកតបលឡោះលហូប៊ីគុលលិមុមិនវមុមិនាហាសនាមានន័យថាបុគ្គលណាហើយដែលបានបួងសួងឲ្យអ្នកមុមិនប្រុសនិងអ្នកមុមិនស្រីគឺអល់ឡោះជាម្ចាស់ទ្រង់បានកត់ត្រាឲ្យបុគ្គលដែលជាអ្នកបួងសួងនោះនៅរាល់អ្នកមុមិនប្រុសម្នាក់និងអ្នកមុមិនស្រីម្នាក់នៅអំពើល្អមួយដូច្នេះតាមប្រសាសន៍របស់រ៉ាស៊ូលសាឡាំបង្ហាញប្រាប់ថាប្រសិនបើយើងបួងសួងសម្រាប់ខ្លួនឯងហើយគ្រប់គ្រាន់សម្រាប់ខ្លួនឯងហើយយើងបួងសួងឲ្យអ្នកមូស្លីមពួកអ្នកមូស្លីមមានទូទាំងពិភពលោកច្រើនដូច្នេះចំនួនដែលយើងទទួលបានផលពីការបួងសួងនេះគឺតាមចំនួនមនុស្សអ្នកមុមិនម្នាក់បានមួយមុមិនអ្នកចៅនៅក្នុងពិភពលោកអ្នកមូស្លីមមានប្រមាណអ្នកអ្នកមុមិនប្រុសអ្នកមុមិនស្រីមានប្រមាណអ្នកមានច្រើនណាស់នេះជាផលបុណ្យដែលងាយស្រួលបំផុតក្នុងការរកហើយមិនលំបាកហើយដែលជាពិសេសដូចជាថ្ងៃនេះជាថ្ងៃយុំអាត់ជាថ្ងៃដែលយើងត្រូវបួងសួងព្រះអល់ឡោះស្វាជាម្ចាស់ឲ្យបានច្រើននិងសល្វាត់លើនបីយើងមហាម៉ាសសឡាមបានច្រើនយើងកុំភ្លេចការបួងសួងជាភាសាអ្វីក្តីក៏យើងអាចបួងសួងបានដែរជាភាសាជាតិរបស់យើងភាសាដែលយើងចេះសូមព្រះអល់ឡោះជាម្ចាស់មហាពរឲ្យអ្នកមូស្លីមប្រុសស្រីសូមព្រះអល់ឡោះជាម្ចាស់ឲ្យដកបលើចេញពីអ្នកមូស្លីមប្រុសស្រីគឺសិតតែជាការបួងសួងអញ្ចឹងផលដែលយើងទទួលបានមកវិញគឺរាល់អ្នកមូស្លីមម្នាក់ម្នាក់គឺយើងទទួលបានផលមួយអល់ឡោះម៉ាហ្វ្រលលមូស្លីមីនវលមូស្លីមាតវលមុមីនីនវលមុមីនាតអលអហ្យាមិនហុំវលអំបាតអល់ឡោះម៉ាហ្វ្រលលហុំអល់ឡោះម៉ារហាំហុំអល់ឡោះម៉ារហ្វាអានហុំអលបលាវលបាបាវលមីហានប៊ីរ៉ះម៉តិកាយ៉ារហាមរ៉ាហីមីនហាហ្សាវ៉ាសលនប៊ីជីណាមូហាម៉ាឌីវ៉ាអាលាអាលីវ៉ាសហាប៊ីអ៊ីជម៉ាអ៊ីនអស្សាឡាមូអាឡៃគុំរ៉ះម៉តុលឡោហ៊ីតាអាឡាវ៉ាបារកាតូ